សូមលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពីថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី20ខែតុលាឆ្នាំ2017នេះរួមមានកម្មករជាង 2,000 នាក់នៅភ្នំពេញបន្តតវ៉ាករណីថៅកែបន្ថយកិច្ចសន្យាការងារព្រឹទ្ធសភាយល់ព្រមទាំងស្រុងលើច្បាប់4ពាក់ព័ន្ធនឹងការដកហូតអាសនៈបកប្រឆាំងរួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដាកម្មកកម្មការនីនៃរោងចក្រមួយក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញធ្វើកោតកម្មទាមទារឲ្យថៅកែរោងចក្រអនុវត្តតាមកិច្ចសន្យាចាស់រយៈពេល1ឆ្នាំខណៈភាគីក្រុមហ៊ុនបានបន្ថយមកត្រឹម3ខែវិញកម្មករផ្នែកដេអ្នកស្រីឈុនយឿនប្រាប់ VOD ថាកម្មករកម្មការនីជាង 2,000 នាក់របស់រោងចក្រផលិតស្បែកជើងពូយានស្ថិតនៅក្នុងភូមិស្លែងរលីងសង្កាត់ទឹកថ្លាខណ្ឌសែនសុខនៅថ្ងៃទី20ខែតុលាឆ្នាំ2017នេះបាននាំគ្នាបន្តធ្វើកោតកម្មទាមទារឲ្យថៅកែរោងចក្រអនុវត្តកិច្ចសន្យាចាស់វិញដោយថាម្ចាស់រោងចក្របានបដូរកិច្ចសន្យាពី1ឆ្នាំមក3ខែវិញដែលថាទង្វើនេះកម្មករមិនអាចទទួលយកបានអ្នកស្រីបន្តថាការបន្តកិច្ចសន្យានេះគឺធ្វើឲ្យប៉ះពាល់ដល់កម្មករដូចជាងាយរងការបញ្ឈប់ពីការងារនិងបាត់បង់អត្ថប្រយោជន៍ផ្សេងៗទៀតកម្មករម្នាក់ទៀតកញ្ញាវ៉ាន់ស៊ីមឲ្យដឹងថាកញ្ញាធ្វើការនៅរោងចក្រពូយាននេះរយៈពេល7ឆ្នាំមកហើយដោយថាប្រសិនបើក្រុមហ៊ុនបន្តកិច្ចសន្យាមកត្រឹម3ខែនឹងធ្វើឲ្យបាត់បង់អត្ថប្រយោជន៍ជាច្រើនកញ្ញាបន្តថាកម្មករមិនបានទៀមទីអ្វីក្រៅពីជំរុញឲ្យថៅកែបន្តអនុវត្តកិច្ចសន្យាចាស់នោះទេគណៈទទួលដំណឹងថារោងចក្រក្រុងបាត់នៅពេលខាងមុខនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលចុះជួបសំណេះសំណាលជាមួយក្រុមកម្មករកន្លងមកតែងតែរំលឹកក្រសួងការងារឲ្យពិនិត្យឡើងវិញពីការប្រើកិច្ចសន្យាខ្លីនិងទប់ស្កាត់កុំឲ្យមានជើងកាងតាមរោងចក្រកັບចាក់គ្នាដូចពេលមុនទៀតដោយថាដើម្បីធានាប្រយោជន៍និងសុវត្ថិភាពការងាររបស់កម្មករបើតាមក្រុមកម្មកររោងចក្រពូយានពួកគេបានធ្វើកោតកម្មចាប់តាំងពីថ្ងៃទី17ខែតុលាមកម្លេះដោយពួកគេតវ៉ានៅក្នុងរោងចក្រមិនបានចេញមកក្រៅនោះទេហើយថារោងចក្រពូយាននេះពីមុនជាអតីតរោងចក្រឡាដែលមានកម្មករកម្មការនីជាង 2,000 នាក់កំពុងបម្រើការងារបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីរីឯព្រឹទ្ធសភាអនុវិញនៅព្រឹកថ្ងៃសុក្រនេះបានសម្រេចយល់ព្រមទាំងស្រុងទៅលើសេចក្តីស្នើច្បាប់បោះឆ្នោតចំនួន4ដើម្បីបើកផ្លូវដកហូតអាសនៈរបស់គណៈបកនយោបាយណាដែលនឹងត្រូវរំលាយនៅពេលខាងមុខដែលការអនុម័តទាំងប្រញាប់នេះធ្វើឡើងចំពេលតុលាការកំពូលកំពុងពិនិត្យមិនដឹងសុំរំលាយគណៈបកសង្គ្រោះជាតិលោកហ៊ុនស្រីវត្តរីកាវិសោធនកម្មច្បាប់បោះឆ្នោតចំនួន4នោះរួមមានច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងប្រសិទ្ធភាពច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌកាលពីដើមសប្តាហ៍នេះតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចចំនួន67រូបបានអនុម័តទាំងស្រុងទៅលើសេចក្តីស្នើកែច្បាប់បោះឆ្នោតចំនួន4នោះដែលត្រូវបានគេមើលឃើញថាជាចេតនាមួយក្នុងការរំអុសអាសនៈគណៈបកប្រឆាំងដើម្បីចាយទៅឲ្យគណៈបកនយោបាយដទៃដោយឡែកនៅថ្ងៃសុក្រទី20តុលានេះស្ថាប័នប្រសិទ្ធិដែលមានតែសមាជិកបកកណ្ដាលអំណាចចំនួន40រូបក៏បានប្រជុំសម្រេចយល់ព្រមទាំងស្រុងទៅតាមការអនុម័តរបស់រដ្ឋសភាផងដែរលើវិសោធនកម្មច្បាប់នេះដោយថាដើម្បីធ្វើឲ្យស្របតាមបរិបទនយោបាយបច្ចុប្បន្នរក្សានូវស្ថិរភាពនិងនីតិរដ្ឋកម្ពុជាអ្នកនាំពាក្យប្រសិទ្ធិលោកមុំបនៀងលើកឡើងថាប្រសិទ្ធិគ្មានការព្រួយបារម្ភនោះទេចំពោះការរិះគន់ពីសហគមន៍អន្តរជាតិទៅលើការសម្រេចនេះដោយថាការប្រជុំទាំងរដ្ឋសភានិងប្រសិទ្ធិនោះគឺលំអិតនិងត្រឹមត្រូវបំផុតសម្រាប់ស្ថានភាពកម្ពុជានាពេលបច្ចុប្បន្នលោកបានថ្លែងបកទៅសហគមន៍អន្តរជាតិវិញថាប្រទេសកម្ពុជាជារដ្ឋឯករាជ្យនិងមានសិទ្ធិសម្រេចផ្ទាល់ខ្លួន
អញ្ចឹងគឺយើងអត់មានការព្រួយបារម្ភអីទេហើយយើងអត់មានធ្វើដើម្បីបរទេសទេបើសិនជាធ្វើដើម្បីបរទេសគឺយើងក្បត់នឹងប្រទេសជាតិយើងក្បត់នឹងឆន្ទៈរាជតែយើងធ្វើគឺដើម្បីបំរើរាជយើងធ្វើដើម្បីបំរើប្រទេសជាតិយើងហើយយើងធ្វើដើម្បីធានាបានសុខសន្តិភាពនិងការអភិវឌ្ឍជូនសង្គមជាតិយើងវីឌីមិនទាន់អាចតាក់ទងប្រធានគណៈបកភ្លើងទៀនលោកទៀវវ៉ាន់ណុលពីការដែលសមាជិកបកលោកមិនចូលរួមប្រជុំប្រសិទ្ធភាពបាននៅឡើយទេនៅព្រឹកថ្ងៃសុក្រនេះបើតាមអ្នកនាំពាក្យប្រសិទ្ធភាពវិសោធនកម្មច្បាប់ទាំង4ដែលយកព្រមនៅព្រឹកនេះនឹងបញ្ជូនត្រឡប់ទៅកាន់រដ្ឋសភាវិញដើម្បីបញ្ជូនទៅកាន់ក្រមព្រឹក្សាធម្មនុញ្ញដើម្បីពិនិត្យជាការប្រញាប់មន្ត្រីផ្នែកច្បាប់នៃអង្គការ Confrere លោកយឿងសុធិរាធ្លាប់មានប្រសាសន៍ប្រាប់ VOD ថាប្រសិនជាច្បាប់ទាំងនោះត្រូវបានកែប្រែហើយចូលជាធរមានហើយគណៈបកសង្គ្រោះជាតិត្រូវបានរំលាយមែននោះនឹងធ្វើឲ្យមានភាពអយុត្តិធម៌បាត់បង់ភាពជាតំណាងនិងប៉ះពាល់ទៅដល់ពលរដ្ឋរាប់លានអ្នកដែលបានបោះឆ្នោតឲ្យគណៈបកប្រឆាំងមួយនេះចំនួន55អាសនៈនេះមិនមែនតំណាងឲ្យប្រជាពលរដ្ឋ410,000នាក់ទេគឺតំណាងឲ្យជាង3លាននាក់តែប្រជាពលរដ្ឋខ្មែរចំនួនដល់ទៅ3លាននាក់ជាងនេះគឺពួកគាត់ជាប្រជាពលរដ្ឋខ្មែរពួកគាត់មិនមែនជាជនបរទេសទេដូច្នេះពួកគាត់ជាតំណាងឲ្យផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋទាំង3លាននាក់ជាងហើយបើយកអាសនៈរបស់គាត់យកទៅបែងចែកឲ្យគណៈបកផ្សេងតែជាគណៈបកមិនបានជាប់ឆ្នោតផងនោះវាមិនស្របជាមួយនឹងឆន្ទៈវាខ្វះភាពជាតំណាងក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12តុលាតំណាងពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកស្រីរ៉ូណាស្មីតបានហៅចេតនាចង់រំលាយគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រចិត្តពាក់កណ្ដាលប្រទេសនោះថាជាការប៉ះពាល់ទៅដល់សិទ្ធិនយោបាយនិងសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋនិងថាជាការដើរថយក្រោយនៃអនាគតលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយឡែកសហរដ្ឋអាមេរិកកាលពីថ្ងៃទី16តុលាក៏បានបង្ហាញក្តីបារម្ភចំពោះការអនុម័តការធ្វើវិសោធនកម្មច្បាប់ដើម្បីបែងចែកអាសនៈគណៈបកដែលត្រូវបានរំលាយនោះផងដែរដោយជំរុញរដ្ឋាភិបាលកម្ពុជាពិនិត្យឡើងវិញពីទង្វើរបស់ខ្លួនក៏ប៉ុន្តែកាលពីម្សិលមិញនៅចំពោះមុខសហភាពអន្តរសភាដែលមានសមាជិកមកពីប្រទេស173ប្រទេសតំណាងកម្ពុជាថាលោកមិនទាន់ទទួលបានព័ត៌មានពីការធ្វើវិសោធនកម្មច្បាប់ដើម្បីរំលាយគណៈបកនយោបាយដែលមានអាសនៈនៅក្នុងសភានោះទេគណៈអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាថ្លែងថាពិភពលោកគ្មានស្តង់ដាររួមនៃលទ្ធិប្រជាធិបតេយ្យនោះទេហើយការអនុវត្តនៅកម្ពុជាជាការអនុវត្តប្រជាធិបតេយ្យរបស់ខ្លួនខ្ញុំហ៊ុនសេរីវត្ត VOD ភ្នំពេញលោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ092 92 19 02និង060 50 50 50លោកអ្នកនាងជាទីមេត្រីរដ្ឋាភិបាលប្រាប់ទៅម្ចាស់សហគ្រាសនិងគ្រឹះស្ថានទាំងអស់ដែលអនុវត្តច្បាប់ការងារត្រូវអនុញ្ញាតឲ្យកម្មករនិយោជិតទាំងអស់បានឈប់សម្រាកដោយមិនកាត់ប្រាក់ឈ្នួលនៅក្នុងអំឡុងពិធីបុណ្យអុំទូកចំនួន3ថ្ងៃនាដើមខែវិច្ឆិកាខាងមុខនេះក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីថ្ងៃទី19ខែតុលាមានខ្លឹមសារថាព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកនឹងចាប់ផ្ដើមឡើងចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2017ករណីនេះក្រសួងប្រាប់ទៅម្ចាស់សហគ្រាសគ្រឹះស្ថានទាំងអស់នៅទូទាំងប្រទេសដែលអនុវត្តតាមច្បាប់ការងារត្រូវអនុញ្ញាតឲ្យកម្មករនិយោជិតទាំងអស់បានឈប់សម្រាកចំនួន3ថ្ងៃដោយរក្សាប្រាក់ឈ្នួលដដែលក្រសួងបញ្ជាក់ទៀតថាបើកម្មករនិយោជិតធ្វើការងារនៅថ្ងៃឈប់ក្នុងព្រះរាជពិធីបុណ្យអុំទូកនេះត្រូវទទួលបានប្រាក់បំណាច់បន្ថែមដែលមានចំនួនស្មើនឹងប្រាក់ឈ្នួលនៃថ្ងៃធ្វើការងារធម្មតាផ្ទុយទៅវិញក្រសួងការងារឲ្យដឹងទៀតថាក្នុងករណីចាំបាច់ម្ចាស់សហគ្រាសគ្រឹះស្ថានដែលមិនអាចបញ្ឈប់សកម្មភាពរបស់ខ្លួនបានក្នុងថ្ងៃបុណ្យអុំទូក3ថ្ងៃនោះទេម្ចាស់សហគ្រាសគ្រឹះស្ថានត្រូវសម្របសម្រួលជាមួយកម្មករនិយោជិតឲ្យមានការស្ម័គ្រចិត្តព្រមទាំងបែងចែកឲ្យមានពេលវេលានិងថ្ងៃឈប់សម្រាកសម្រាប់បុណ្យឲ្យបានសមស្របកិត្តិត្រឹមថ្ងៃទី20ខែតុលានេះសមត្ថកិច្ចមិនទាន់បង្ហើបឲ្យដឹងពីចំនួនសមត្ថកិច្ចដែលត្រូវដាក់ពង្រាយសម្រាប់ការពារថែរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់នៅក្នុងព្រះរាជពិធីបុណ្យអុំទូកឆ្នាំ2017នេះនៅឡើយលោកអ្នកនាងជាទីមេត្រីចំណែកឯអ្នកនយោបាយជើងចាស់ម្នាក់ឯនោះវិញបានលើកឡើងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលកម្ពុជាជាភាគីហត្ថលេខីនោះគឺនៅមានជីវិត
មិនដោយការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេក្នុងកិច្ចប្រជុំពិភាក្សាមួយកាលពីម្សិលមិញលោកបណ្ឌិតឡាវបង្ហៃលើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារដែលកម្ពុជាជាភាគីហត្ថលេខីដែរនោះគឺនៅរស់រានមានជីវិតនិងមានសុពលភាពអាចចាប់បង្ខំកម្ពុជាឲ្យគោរពតាមកិច្ចព្រមព្រៀងនេះលោកបញ្យលថាកម្ពុជាមិនដែលផ្ញើលិខិតណាមួយទៅភាគីហត្ថលេខីឬអតីតសហប្រធានសន្និសីទក្រុងប៉ារីសដើម្បីបញ្ជាក់ថាខ្លួននឹងឈប់គោរពកិច្ចព្រមព្រៀងនេះនោះទេនិងថាកិច្ចព្រមព្រៀងនេះក៏មិនបានបញ្ជាក់ថេរវេលាថានឹងអស់សុពលភាពនៅពេលណានោះដែរបន្ថែមលើពីនេះលោកថាថ្មីៗនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាថែមទាំងបានយោងលើមេត្រាមួយចំនួននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយហាមមិនឲ្យប្រទេសដទៃលូកដៃឬជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទៀតផងបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព័ត៌មានអន្តរជាតិសម្រាប់ពេលថ្ងៃត្រង់នេះចាប់ផ្ដើមចេញពីប្រជាពលរដ្ឋវៀតណាមទទួលបានសំណងជុំវិញករណីការបំពុលបរិស្ថានប្រជាពលរដ្ឋវៀតណាមរស់នៅក្នុងខេត្តចំនួន4នៅភាគកណ្ដាលនៃប្រទេសវៀតណាមទទួលបានសំណងពីរដ្ឋាភិបាលក្នុងទឹកប្រាក់ជាង275លានដុល្លារអាមេរិកពាក់ព័ន្ធទៅនឹងករណីសារធាតុបំពុលបានសម្លាប់ស្ត្រីអស់ជាង70តោនកាលពីខែមេសាឆ្នាំ2016ហើយបានធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋចំនួន 260,000 គ្រួសារសារធាតុពុលដែលបានសម្លាប់សត្វត្រីទាំងនេះគឺមន្ត្រីជំនាញបានរកឃើញថាហូរចេញពីរោងចក្រផលិតដែកមួយកន្លែងជាកម្មសិទ្ធិរបស់ក្រុមហ៊ុនតៃវ៉ាន់ឈ្មោះក្រុមហ៊ុន Forosa នេះបើតាមសារព័ត៌មានវៀតណាមយូសេចក្តីប្រកាសនោះបានលើកឡើងនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃពុធនៅក្នុងសប្តាហ៍នេះនៅក្នុងការិយាល័យរបស់រដ្ឋាភិបាលនៅក្នុងទីក្រុងហាណូយគឺមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលវៀតណាមបានថ្លែងថារដ្ឋបានសម្រេចផ្តល់សំណងដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តចំនួន4រងផលប៉ះពាល់ដោយសារសារធាតុបំពុលទាំងនេះនៅក្នុងចំណោមប្រជាពលរដ្ឋចំនួនជាង200,000នាក់ដែលត្រូវទទួលបានសំណងទាំងនេះគឺពលរដ្ឋនៅក្នុងខេត្តចំនួន3ស្មើនឹង 94% បានទទួលសំណងរួចរាល់អស់ហើយរដ្ឋាភិបាលបានអនុម័តនៅក្នុងការដាក់ខេត្តទាំង4ឲ្យស្ថិតនៅក្នុងស្ថានភាពប្រឈមនៃផលប៉ះពាល់ដោយសារបញ្ហាបំពុលបរិស្ថានហើយដាក់គម្រោងនេះឲ្យស្ថិតនៅក្នុងគម្រោងបរិស្ថាននិងធនធានធម្មជាតិនៃក្រសួងបរិស្ថានឲ្យមានវិធានការដោះស្រាយព័ត៌មានអន្តរជាតិមួយទៀតពីប្រទេសហ្វីលីពីនប្រធានាធិបតីហ្វីលីពីនលោកឌូទើតេបានថ្លែងបញ្ជាក់កាលពីថ្ងៃប្រហោះម្សិលមិញថាជនជាតិម៉ាឡេស៊ីជាមេដឹកនាំសំខាន់ម្នាក់នៃក្រុមភេរវកម្ម IS នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ត្រូវបានយោធានៅភាគខាងត្បូងនៃប្រទេសហ្វីលីពីនបាញ់សម្លាប់ហើយលោកឌូទើតេបានថ្លែងនៅក្នុងទីក្រុងម៉ានីលកាលពីម្សិលមិញថាបុរសម្នាក់នោះបានស្លាប់នៅក្នុងចំណោមមនុស្ស3នាក់ផ្សេងទៀតដែលក្រុមយោធាហ្វីលីពីនបានសម្លាប់នេះបើតាមសារព័ត៌មាន Channel New Asia ចំណែកប្រភពពីយោធាហ្វីលីពីនបានបញ្ជាក់ថាឈ្មោះ Mahmoud Ahmed ជាជនជាតិម៉ាឡេស៊ីជាបុគ្គលម្នាក់ក្នុងចំណោម20នាក់ផ្សេងទៀតនៃក្រុម IS ត្រូវបានក្រុមយោធាសម្លាប់នៅពេលថ្មីៗនេះនៅក្នុងទីក្រុង Marawi Mahmoud អាយុ39ឆ្នាំជាអតីតសាស្ត្រាចារ្យបង្រៀននៅតាមសាកលវិទ្យាល័យហើយជាអ្នកដែលគេដឹងថាបានធ្វើសកម្មភាពប្រមូលថវិកាដើម្បីយកទៅផ្គត់ផ្គង់សកម្មភាពរបស់ពួកក្រុមភេរវកម្មគឺក្រុម ISIS ធ្វើនៅភាគខាងត្បូងនៃប្រទេសហ្វីលីពីនទីក្រុងម៉ារាវីបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងការហ៊ុមព័ទ្ធពីពួកក្រុមភេរវកម្មបន្ទាប់ពីមានការផ្ទុះអាវុធរយៈពេល150ថ្ងៃកន្លងទៅហើយនឹងមានមនុស្សជាង1000នាក់បានស្លាប់គឺភាគច្រើនគឺជាក្រុមបះបោចំណែកព័ត៌មានអន្តរជាតិចុងក្រោយសម្រាប់ពេលថ្ងៃត្រង់នេះពាក់ព័ន្ធទៅនឹងមនុស្ស5នាក់បានស្លាប់នៅក្នុងប្រទេសមីយ៉ាន់ម៉ាក្នុងហេតុការណ៍ផ្ទុះអាវុធរវាងក្រុមសមត្ថកិច្ចនិងពួកអ្នកជីករ៉ែថ្លើមថ្មមនុស្សចំនួន5នាក់បានស្លាប់បន្ទាប់ពីហេតុការណ៍នគរបាលមីយ៉ាន់ម៉ាបើកការបាញ់ប្រហារដើម្បីចូលទៅត្រួតពិនិត្យនៅកន្លែងជីកយករ៉ែថ្លើមថ្មមួយកន្លែង
នៅក្នុងរដ្ឋភៀកខាងជើងគឺរដ្ឋកាជីននៅក្នុងទីក្រុងប៉ាកាន់នៅទីតាំងនោះគឺមានឧស្សាហកម្មលួចលាក់ក្នុងតម្លៃទឹកប្រាក់រាប់ពាន់លានដុល្លារអំពើហិង្សាបានផ្ទុះឡើងក្រោយពេលដែលសមត្ថកិច្ចបានឡោមព័ទ្ធបិទកន្លែងជីកថ្លើមថ្មចំនួន50កន្លែងជាកន្លែងធ្វើអាជីវកម្មលួចលាក់ហើយជាកម្មសិទ្ធិរបស់ក្រុមហ៊ុនចំនួន11ដែលករណីនៅទីនេះពាក់ព័ន្ធជាមួយអំពើពុករលួយការជួញដូរគ្រឿងញៀននេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP ក្រោយការផ្ទុះហិង្សានៅប្រមាណម៉ោងក្រោយមកអ្នកធ្វើការនៅទីនោះប្រមាណ600នាក់ងាកមកវាយប្រហារទៅលើនគរបាលហើយក៏បានទុះហិង្សាដុតបំផ្លាញគ្រឿងចក្រនិងកន្លែងស្នាក់នៅតាមជួរភ្នំនគរបាលរងការវាយប្រហារដោយកាំបិតហើយនគរបាលក៏វាយបកវិញដោយការបាញ់ប្រហារតតបដោយកាំភ្លើងក្រោយកើតហេតុយ៉ាងហោចណាស់មនុស្សចំនួន5នាក់បានស្លាប់25នាក់ផ្សេងទៀតរងរបួសក្នុងចំណោមអ្នករងរបួសចំនួន25នាក់នោះគឺ5នាក់ជាកម្លាំងនគរបាលលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរង់ចាំស្ដាប់ព័ត៌មានខ្លីរៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទណាត់សុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា